ការនឹងគេពុកអើយម៉ែអើយជួយខ្ញុំបានទេព្រោះកូនកំឡោមិនមែនខ្ញុំទេគឺជារូបគេអ្នកមានទ្រព្យស្ដុកស្ដំបងមានចិត្តស្មោះបានត្រឹមធ្វើសោសាទីមានដុល្លារបានអូនធ្វើប្រអអំពីពីពីរបស់ស្ងូI'm gonna make it.